បាទលោកលោកស្រីអ្នកនាងកញ្ញាទូរទស្សនិកជនជាទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាព័ត៌មាននៅក្នុងខេត្តប៉ៃលិនក្រុមប្រឹក្សាខេត្តប៉ៃលិនប្រជុំសាមញ្ញលើកទី22អាណត្តិទី2របស់ខ្លួននៅថ្ងៃទី7ខែមីនាឆ្នាំ2016នៅសាលប្រជុំក្រុមប្រឹក្សាខេត្តប៉ៃលិនបានបើកកិច្ចប្រជុំសាមញ្ញលើកទី22អាណត្តិទី2របស់ខ្លួនដែលកិច្ចប្រជុំនេះស្ថិតក្រោមវត្តមានអាដាមលីចន្ទឆាយប្រធានក្រុមប្រឹក្សាខេត្តអាដាមអៀងវត្តអភិបាលរងខេត្តនិងមានការអញ្ជើញចូលរួមពីសំណាក់ថ្នាក់ដឹកនាំខេត្តសមាជិកក្រុមប្រឹក្សាខេត្តព្រមទាំងប្រធានអនុប្រធានមន្ទីរជំនាញស្ថាប័នជុំវិញខេត្តផងដែរកិច្ចប្រជុំនេះដើម្បីពិនិត្យនិងអនុម័តរបៀបវារៈកិច្ចប្រជុំសាមញ្ញលើកទី22ពិនិត្យនិងអនុម័តកំណត់ហេតុកិច្ចប្រជុំសាមញ្ញលើកទី21ពិនិត្យនិងអនុម័តរបាយការណ៍ស្ដីពីការអនុវត្តការងាររបស់រដ្ឋបាលខេត្តប្រចាំខែកុម្ភៈឆ្នាំ2016និងបញ្ហាផ្សេងៗបន្ទាប់ពីលោកយឹមភិរុនប្រធានការិយាល័យលេខាធិការក្រុមប្រឹក្សាខេត្តបានអានកំណត់ហេតុកិច្ចប្រជុំសាមញ្ញលើកទី21រួចមកលោកសៅសវណ្ណនាយករងរដ្ឋបាលខេត្តក៏បានអានរបាយការណ៍ស្ដីពីការអនុវត្តការងាររបស់រដ្ឋបាលខេត្តប្រចាំខែកុម្ភៈឆ្នាំ2016ដើម្បីឲ្យសមាជិកសមាជិកានៃអង្គប្រជុំបានស្ដាប់និងធ្វើការកែសម្រួលផងដែរកិច្ចប្រជុំក៏បានពិភាក្សានិងលើកឡើងពីបញ្ហាប្រឈមនានាដែលបានកើតមានឡើងមានដូចជាសមត្ថកិច្ចធ្វើអត្តសញ្ញាណប័ណ្ណជូនប្រជាពលរដ្ឋនៅតាមភូមិសង្កាត់យឺតយ៉ាវបញ្ហាការដុតទុនទៀនកាប់ព្រៃឈើនៅតំបន់ប៉ៃលិនមានការរីករាលដាលពីមួយថ្ងៃទៅមួយថ្ងៃដែលធ្វើឲ្យបាត់បង់ធនធានធម្មជាតិនិងទេសភាពស្រស់ស្អាតតំបន់ប៉ៃលិនអាដាមអៀងវត្តអភិបាលរងខេត្តប៉ៃលិនមានប្រសាសន៍បានជំរុញដល់ថ្នាក់ដឹកនាំអង្គភាពមន្ទីរអង្គភាពគ្រប់ស្ថាប័នជំនាញជុំវិញខេត្តទាំងអស់ត្រូវខិតខំបន្តប្រឹងប្រែងបំពេញការងារជូនជាតិប្រជាជនឲ្យកាន់តែល្អប្រសើរឡើងចំពោះបញ្ហាខ្លះនៅមានការខ្វះខាតយើងត្រូវបន្តរួមសហការសាមគ្គីគ្នាដោះស្រាយឲ្យបានជាបណ្ដាបណ្ដាតាមសភាពការជាក់ស្ដែងទន្ទឹមនេះកងកម្លាំងសមត្ថកិច្ចទាំងអស់ត្រូវពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់ជូនបងប្អូនប្រជាពលរដ្ឋក្នុងខេត្តទាំងមូលជាពិសេសការពង្រឹងច្បាប់ចរាចរណ៍ផ្លូវគោកថ្មីឲ្យបានមើងម៉ាត់អាដាមលេចន្ទឆាយប្រធានក្រុមប្រឹក្សាខេត្តប៉ៃលិនបានជំរុញដល់មន្ត្រីសមត្ថកិច្ចដែលពាក់ព័ន្ធធ្វើអត្តសញ្ញាណប័ណ្ណទាំងអស់ត្រូវយកចិត្តទុកដាក់ផ្ដល់អត្តសញ្ញាណប័ណ្ណជូនប្រជាពលរដ្ឋឲ្យបានឆាប់រហ័សព្រោះថាអត្តសញ្ញាណប័ណ្ណមានសារៈសំខាន់ណាស់សម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋយកទៅចុះឈ្មោះបោះឆ្នោតនិងបោះឆ្នោតប្រឹក្សាឃុំសង្កាត់ឆ្នាំ2017និងបោះឆ្នោតថ្នាក់ដឹកនាំជាតិឆ្នាំ2018ខាងមុខទន្ទឹមនេះវិសុនឹងទូរទស្សន៍ខេត្តត្រូវបន្តផ្សព្វផ្សាយច្បាប់ចរាចរណ៍ផ្លូវគោកថ្មីឲ្យប្រជាពលរដ្ឋបានយល់ជ្រួលជ្រាបដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍សមត្ថកិច្ចចរាចរណ៍ផ្លូវគោកត្រូវពង្រឹងសមត្ថភាពនិងសុជីវធម៌ឲ្យបានល្អចេះណែនាំប្រជាពលរដ្ឋឲ្យយល់ពីច្បាប់ចរាចរណ៍មន្ទីរធនធានទឹកនិងឧតុនិយមខេត្តត្រូវធ្វើការត្រួតពិនិត្យទឹកអូរស្ទឹងដើម្បីរកកន្លែងស្តុបទឹកទុកប្រើប្រាស់នៅរដូវប្រាំងពីព្រោះបញ្ហាបម្រែបម្រួលអាកាសធាតុនៅឆ្នាំនេះមានភាពរាំងស្ងួតអូសបន្លាយពេលយូរដែលធ្វើឲ្យប្រជាពលរដ្ឋអត់ទឹកប្រើប្រាស់ព្រមជាមួយនេះអាជ្ញាធរទាំងអស់ត្រូវចូលរួមពង្រឹងកិច្ចការពារសន្តិសុខសណ្ដាប់ធ្នាប់និងអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពឲ្យមានប្រសិទ្ធភាពជាពិសេសត្រូវទប់ស្កាត់ការជួញដូរប្រើប្រាស់គ្រឿងញៀនចោរលួចចោរប្លន់ល្បែងស៊ីសងគ្រប់ប្រភេទកុំឲ្យមានក្នុងមូលដ្ឋានរបស់យើងជាដាច់ខាត
បាទព័ត៌មាននៅក្នុងខេត្តប៉ៃលិនដែលលោកលោកស្រីនិងកញ្ញាបានទេសនានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា